5ចឹងបង្ហាញថាអ្នកមានផ្លូវចិត្តរឹងមាំមនុស្សដែលមានស្មារតីរឹងមាំនិងធឹងច្រើនជាទីទុកចិត្តរាប់អាននិងអាចសម្រេចកិច្ចការធំធំបាននៅក្នុងជីវិតជាក់ស្ដែងមនុស្សមានស្មារតីល្អមុតមាំអាចទទួលបានពីធម្មជាតិឬមួយឆ្លងកាត់តាមរយៈទម្លាប់នៃសាយវឹកហើយស្មារតីនោះ5ចែងបង្ហាញថាអ្នកមានផ្លូវចិត្តរមាំមានដូចជា1អ្នកនៅតែរីករាយទូនៅម្នាក់ឯងអ្នកអាចសម្គាល់មើលថាអ្នកនៅតែអាចរីករាយទៅនឹងអ្វីដែលអ្នកបង្កើតឡើងនេះបញ្ជាក់ថាអ្នកមានស្មារតីរឹងមាំក្នុងចិត្តជាមនុស្សឯករាជ្យដូចជាពេញចិត្តនៅសកម្មភាពដែលអ្នកកំពុងធ្វើទូមានឬពុំមាននរណាម្នាក់ចាំសរសើរលើកទឹកចិត្តឬចូលរួមអបអរអ្នកអ្នកដែលមានភាពរឹងមាំបែបនេះច្រើនមានទស្សនៈថាពួកគេជាមនុស្សទទួលខុសត្រូវលើសេចក្តីសុខរបស់ខ្លួនឯងផ្ទាល់ពួកគេជាអ្នកបង្កើតដោយមិនអាស្រ័យច្រើនទៅលើភាពរីករាយពីខាងក្រៅខ្លួននោះឡើយ2អ្នកអបអរសាទរចំពោះជោគជ័យអ្នកដទៃដោយសុទ្ធចិត្តអ្នកដែលមានស្មារតីនឹងនោរឹងមាំពួកគេមិនសូវចេះច្រណែននោះទេដោយហេតុថាពួកគេចូលនៅតម្លៃនៃការខិតខំប្រឹងប្រែងទម្រាំនឹងចេញឈ្មោះជាភាពជោគជ័យពួកគេច្រើនតែសាទរនិងលើកទឹកចិត្តចំពោះការព្យាយាមទាំងឡាយដែលបង្កជាប្រយោជន៍និងរីកចម្រើនចំពោះអ្វីដែលបង្កើតឡើងនោះ3មានទម្លាប់ល្អសម្រាប់សុខភាពសុខភាពផ្លូវចិត្តល្អក៏ដោយសារទំនាក់ទំនងសុខភាពផ្លូវកាយនិងទម្លាប់អប់រំចិត្តបានល្អប្រសើរអ្នកអាចសម្គាល់ឃើញថាអ្នកដែលមានស្មារតីរឹងមាំនិងរីករាយផ្លូវចិត្តច្រើនមានទម្លាប់រស់នៅល្អដល់សុខភាពរាប់តាំងពីការញ៉ាំគេងសម្រាកនិងការសមាធិអប់រំផ្លូវចិត្តបានល្អ4ទទួលនិងប្រកាន់ភ្ជាប់នឹងការផ្លាស់ប្ដូរមានតែការផ្លាស់ប្ដូរប៉ុណ្ណោះដែលមិនផ្លាស់ប្ដូរប៉ុន្តែធម្មជាតិជាសភាពពិតដែលអាចមើលឃើញមិនអាចប្រកែកបានអ្វីអ្វីទាំងអស់នឹងប្រែប្រួលទៅតាមដំណើរនៃធម្មជាតិមិនអាចប្រកែកបានអ្នកមានស្មារតីនឹងណោតែងតែទទួលជោគនៅអ្វីដែលប្រែប្រួលបង្សាំខ្លួននិងមានបញ្ញាចូលពីដំណើរនៃធម្មជាតិនេះ5វិនិយោគពេលវេលានិងធម្មពលនៅក្នុងពេលបច្ចុប្បន្នពួកគេច្រើនតែជាមនុស្សដែលផ្ដោតលើកិច្ចការចំពោះមុខនិងកិច្ចការបច្ចុប្បន្នដោយមិនបណ្ដិតបណ្ដោយខ្លួនទៅស្ដាយពីអ្វីដែលហួសកន្លងឬអ្វីដែលមិនអាចមើលឃើញទៅថ្ងៃអនាគតប៉ុន្តែអ្វីដែលគេអាចជឿជាក់មុតមាំពីអនាគតរបស់គេបានគឺពេលឥឡូវនិងកិច្ចការដែលកំពុងធ្វើនេះដែលមនុស្សមានស្មារតីនឹងណល់ល្អតែងតែបង្កើតវាឡើងមក